លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះប្រកាសថាលោកមិនទទួលយកការសុំទោសរបស់លោកសុនឆៃអនុប្រធានគណៈបកភ្លេងទានឡើយការថ្លែងរបស់លោកហ៊ុនសែនក្រោយមានការផ្សព្វផ្សាយលិខិតមួយច្បាប់របស់លោកសុនឆៃចុះថ្ងៃទី13ខែកុម្ភៈឆ្នាំ2023ដែលសរសេរទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនបានចាក់ក្រុមលែកលិខិតរបស់លោកសុនឆៃ តាមប្រព័ន្ធទេលេក្រាមរបស់លោកលោកខុនសិនសរសេរនៅក្នុងប្រព័ន្ធទេលេក្រាមរបស់លោកថាយើងមិនទទួលយកការសំទោសនោះឡើយយើងចង់បញ្ចប់វប្បធម៌លាពណ៌នៃការប្រមាថយើងទទួលយកមិនបាននៅការចាត់ប្រកាន់ថាយើងជាអ្នកលួចសัญลักษณ์ឆ្នោតយើងធ្លាប់បានគេសំទោសច្រើនដងហើយតែរឿងក្រុមដាល់នៅតែកើតឡើងទៅយើងចង់បញ្ចប់វប្បធម៌រឿងដាល់ឲ្យសំទោសតាមផ្លូវតុលាការដើម្បីមនុស្សអក្រក់វិញចាលលោកខុនសិនបានថែមថា ភាពខ្លួនឯងបានដឹងច្បាស់ហើយតើសមនសីឆ្លប់បានសុំទោសខ្ញុំតែទីបំផុតវិការដដាលអ្នកគមត្រវិគឺដូចគ្នាដែលយើងត្រូវតែប្រើផ្លេកច្បាប់ដើម្បីបញ្ចប់រឿងចាំដាលនេះ VA មិនទាន់អាចសុំការអធិប្បាយពីលោកសុនឆៃបាននៅឡើយទេនៅក្នុងលិខិតចុះថ្ងៃទី13ខែកុម្ភៈលោកសុនឆៃសរសេរថាលោកបានដឹងថាគណៈបកប្រជាជនកម្ពុជាបានចាត់ទុកពាក្យសំដីមួយផ្នែកដែលលោកបានឆ្លើយក្នុងបទសម្ភាសជាមួយសារព័ត៌មាន The Cambodia Daily កាលពីថ្ងៃទី7ខែមិថុនាឆ្នាំ people 22ថាបានចោតគណៈបកប្រជាជនកម្ពុជាថា ជាចោលលួយសញ្ញលឆ្នោតដោយលោកបានបដិសេធការចត់ប្រកាណនេះលោកបញ្ជាក់ក្នុងលិខិតថាបើគណៈបកប្រជាជនកម្ពុជាឬគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចាត់ទុកសម្ដីក្នុងបទសម្ភាសថាខ្ញុំបានចត់ចចលួយសញ្ញលឆ្នោតនោះខ្ញុំសូមអភ័យទោសលោកគឹមសួរភិរិតแนะនំពាកគណៈបកភ្លើងទៀនប្រាប់វាអេថាគណៈបករបស់លោកមិនមានអវ័យដែលត្រូវនិយាយឡើយក្រៅពីអនុវត្តតាមវិធិវិធីរបស់តឡាកាដែលស្ដាតតែលោកសុនឆៃបានសំទោសរុចរលដូចជាយ៉ាងណាលោករំពង ថាលោកខុនសែននឹងមានទឹកចិត្តអធិស្ស្រ័យដែលហេតុថាអនុប្រធានគណៈបកភ្លឹងទានរូបនោះជាគូប្រជែងនយោបាយមួយរូបផងដែរលោកបញ្ជាក់ថាបង្ហាញពីចេតនាថាសំដោះឲ្យចំពោះការលៃលោកបានលើកឡើងហ្នឹងដែលលោកតែគ្មានចេតនាទៅចង់ឲ្យតះបព័កគតិយុគណៈបកគណន្នប្រទេសទេអញ្ចឹងធ្វើទៅប៉ុណ្្នឹងឲ្យលោកបរិស្ថាតឯងនឹងមានអីមានតែទទួលយក តាមរហូតយើងទទួលបានពីទីលានទាំងនេះសុខាប្រធានសមាគមសិទ្ធិមនុស្សអាចហុកប្រាប់ view ថាការប៉ឹងផ្ដល់គ្នារបស់អ្នកនយោបាយមិនមែនដើម្បីលុយឡាយតែដើម្បីឲ្យដៃគូនយោបាយរបស់ខ្លួនទទួលស្គាល់នៅកំហុសលោកបន្ថែមថាការណាអ្នកនយោបាយណាស់ដែលរិះគន់ឬវិបហាមិនបែកលើមូលដ្ឋានការពិតនោះប្រជាប្រយុទ្ធនិងវិប្ឆ័យដែលខ្លួនឯងលោកជំរុញឲ្យអ្នកនយោបាយសម្រោះសម្រួលគ្នានូវមុនកាបោះឆ្នោតនៅពេលខាងមុខជាការប្រសារដែលហេថាវិឯបញ្ជិះនឹងការលើកឡើងថា ប payment, ្រធាភិបាលបច្ចុប្បន្នរដ្ឋបတ်នៅសិទ្ធិសេរីភាពរបស់អ្នកនយោបាយលោកបញ្ជាក់ថាខ្ញុំគិតថាគួរតែមានការផ្ដាល់ជាការអនុគ្រោះឬក៏ផ្ដាល់ជាការយកយល់សម្រាប់យើងប្រគួលអ្នកនយោបាយយើងមិនតែធ្វើនយោបាយដើម្បីប្រគួលបច្ចុប្បន្នគ្នាឆ្លាក់ព្រោះនឹងទេគាត់ថាយើងប្រគួលបច្ចុប្បន្នគ្នាទៅលើគោលនយោបាយទៅលើអ្វីដែលយើងគិតថាជួយទៅដល់ជាប្រយោជន៍ជាតិកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2023ចៅក្រមតឡាកាកម្ពុជាបានសម្រេច ដំកោសាធិការរបស់សឡាតធដោយតម្រូវឲ្យលោកសុនឆៃអនុប្រធានគណៈបកព្រឹងទៀនបង្ខំសំណងសរុបជាង1លានដុល្លារអាមេរិកទៅគណៈបកកំណត់អំណាចនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូបញ្ជាក់ថាលោកសុនឆៃត្រូវបានអាយកាចត់ប្រកັນពីប័ណ្ណបររហាគេជាសាធារណៈតាមបੰដឹងរបស់គណៈបកប្រជាជនកម្ពុជានិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការចត់ប្រកັນនេះពាក្យពលនៃការថ្លែងរបស់លោកដោយមានប្រើពាក្យពេចន៍មួយចំនួនដូចជាថាលទ្ធផលនេះ มันឆ្លុះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាពលរដ្ឋវាមានការបំផិតបំផុល មានការលួចបန်းនៅសល់ប៉ុនងកាលពីកន្លងទៅសាលាដំបងរាជធានីភ្នំពេញក៏បានចិញ្ចឹមដេកាមួយបង្កប់ឥរិបអូត្រសម្បត្តិជាអាចលនវត្ថុពីកន្លែងរបស់លោកសុនឆៃទូជាបានដោះអសនការសម្្រាច់នេះធ្វើឡើងទៅតាមសំណើរបស់មេធាវីគណៈបកប្រជាជនកម្ពុជាក្រុមហេតផលថាលោកសុនឆៃមានចិត្តរឹងតំតឹងមិនគោរពទៅតាមច្បាប់នឹងគ្មានឆន្ទៈនៅក្នុងការបងសង់ជំងឺចិត្តទៅតាមអ្វីដែលតុលាការបានសម្្រាច់រីឯរាជធានីភ្នំ Bênh, nhóm Hà Nội, VOA.